ផ្ទះការបងប្អូនទាំងអស់គ្នាផ្លូវទៅបណ្ណណាសស្អាតមែនតើធំក្លិនក្អូបផ្កាហ្មងអ្នកបាត់តំបងហើយស្គាល់ហើយបងប្អូនទាំងអស់គ្នាចាអូខាងនេះវាស្ទើបរីកូនណែស្ទើបរីតើហឹមផ្លែទៅអីវាផ្លែស្ទើបរីអូវាផ្លែទៅណាគេឲ្យចាំមើលអត់គេគេមកចូលតែគេដាក់គេហៅថាគេបដុះណា ក្នុងកញ្ចក់ລາບັນດາບ້ອງອ້ອຍທັງອ້ອຍຄືນໃນປະເທດການບັດຕະບອງນະແມ່ນ